គ្រាន់តែបើកក្បាលវឡុកមកភ្លាមនោះមុខស្អុយតែម្ដងពុកម៉ែបងប្អូនហើយមូលហេតុដែលមុខស្អុយនោះផងដែរនោះពុកម៉ែបងប្អូនគាត់ចេះដឹងឯថាចូលឆ្នាំរបស់យើងហ្នឹងទៅចប់ថ្មីថ្មោងហ្នឹងណាពុកម៉ែបងប្អូនចឹងហើយម្នាក់មុខមិនរីកទេពុកម៉ែបងប្អូនយើងមុខឲ្យស្អុយដូចគេចងយូរទៅមិនចង់ប្រហើយទេពុកម៉ែបងប្អូនយើងចឹងហើយមិនថាណាគេណាទេបងប្អូនយើងពេលចូលឆ្នាំវិញនោះសប្បាយពុកម៉ែបងប្អូនយើងហើយបន្ទាប់ពីចប់ចូលឆ្នាំវិញមើលអូយមុខស្អុយដូចគេចងបាញ់ចឹងមកនិយាយទៅប៉ែយូរឥឡូវយើងវិលមកកាន់វឡុករបស់យើងវិញសួរក៏ដូចជាសួស្ដីទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាខ្ញុំបាទ KG ហើយថ្ងៃនេះផងដែរគឺយើងមានវឡុកធ្វើដំណើរទៅរៀនរឿងវិញហ្នឹងហើយសារថ្ងៃស្អែកនេះគឺជាថ្ងៃច័ន្ទហ្នឹងហើយពុកម៉ែយើងចឹងហើយមុខមិនស្រស់ទេហើយឥឡូវនេះគឺយើងកំពុងតែធ្វើដំណើរជិះទៅកាន់បន្ទប់របស់យើងហើយបងប្អូនយើងអាឡ័យតែជិះ selfie តាមផ្លូវហ្នឹងអត់មើលបន្ទប់តបតែជីអស់រយៈពេលជាច្រើនថ្ងៃមកឥឡូវគឺយើងបានមកដល់សាលាហើយពុកម៉ែបងប្អូនយើងមើលទៅគឺអង្គុយសេតនៅមុខថ្នាក់តែម្ដងដោយសារតែបានរៀនចប់មក section ហើយទៅមុខក៏ដឹងហើយមើលគេធ្វើមិនធ្វើឯងសេតអីណាគ្រាន់តែចូលឆ្នាំចប់សោះហ្នឹងធ្វើមុខដូចសង្សារសំបីមុខនេះតើស៊ី3ប៉ែលេងបានរីកមកវិញមុខនេះតើតែពីអង្គុយសញ្ជុះសញ្ជឹងហើយហ្នឹងក៏បានចូលមកដល់ក្នុងថ្នាក់វិញនេះថតគេថតឯងទឿនតែគេវាយមានស្ដាប់គ្រូមិនគិតស្ដាប់ទេគិតតែពីថតតែពីចូលឆ្នាំហើយដោយសារតែគ្រូឃើញថតពេកក៏ធុញពេកក៏ថាក៏ឲ្យចេញទៅទៀតអង្គុយថតអត់មើលគ្រូហើយអាខ្ញុំនេះមានអីបើតែគាត់និយាយចឹងតាមានអីនេះចេញប្រូចបដ ாய் នឹងស្រួលវត្តមានភ្លេចគាត់ទៀតនឹងហើយវឡុកក៏អស់ទាំងប៉ុណ្ណឹងផងដែរពុកម៉ែបងប្អូនយើងក៏អរគុណទៅកាន់ពុកម៉ែបងប្អូនយើងដែលបានគ្រប់ត្រូលនិងស្រឡាញ់ចូលចិត្តខ្ញុំផងដែរស្ដាយបន្តិចបរោះស្មោះស្នេហ៍នេះចូលឆ្នាំអត់បានប៉ាដៃនេះទុកបាត់តែសំណប់ចិត្តម្នាក់គត់មកគេនិយាយធ្វើដូចខ្លួនឯងហ្នឹងមានសង្សារចឹងជាចុងក្រោយសូមផ្ដាំទៅកាន់ប្រិយមិត្តទាំងអស់គ្នាថាបានហើយកុំស្រឡាញ់គេម្នាក់ឯងឬនៅ